ែទឹកខាងក្នុងអញមួយខូនមកនេះណាទៀតបាត់ហើយជុំហ៎Yeah.
ខ្លួនណាចៃមកអស់ព្រៀងហូបមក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 អូចៃអូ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 Thank you.
Thank you.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
នមកម៉ែលោកអូនចាំម៉ែចូលបងចូលអត់ងោបងចប់ទេហឺសំកំបងជន់អូខោអាបងជន់ចុះI'm not going to be able to do that.